ាមពិតរឿងធ្វើនំខេកនៅតៃវ៉ាន់មានច្រើនណាស់ប៉ុន្តែមើលមិនយល់សោះគាត់ឈ្មោះចាងម៉ាលីជាជនជាតិចិនរស់នៅប្រទេសឥណ្ឌូនេស៊ីគាត់និយាយភាសាចិនបានល្អណាស់ឪពុកគាត់ជាជនជាតិហុកគៀងពីមុនគាត់ចេះតែភាសាហុកគៀងតែចង់បើកហាងលក់មិនចេះភាសាវាជារឿងលំបាកមួយលំបាកខាងភាសាពេលពិភាក្សាជាមួយក្រុមគ្រួសារវត្ថុខ្លះយើងអាចរកបានពេលរកឃើញទើបទិញរកមិនបានក៏ហីទៅជឺស៊ឺស៊ឺនេះគេហៅថាជឺចង់រស់នៅគឺត្រូវរៀនភាសាចិនតែសៀវភៅមួយក្បាលប្រៀបដូចជាព្រះកម្ពីដូច្នេះគាត់ក៏រៀនស្ដាប់សិនចាំរៀននិយាយពីដើមខ្ញុំស្ដាប់ CD របស់បងស្រីលីដែលបង្រៀនពីពើភើមើហ្វើបងស្រីលីជាអ្នកណាគឺពីដើមមានគ្រូបង្រៀនភាសាចិនម្នាក់ដែលឈ្មោះបងស្រីលីរៀនផងសោតផងគាត់ក៏ចងចាំសញ្ញាសັບទាំង37តួប៉ុន្តែកូនស្រីកាន់តែធំឡើងឯខ្លួនមិនចេះសរសេរអក្សរសោះតើបង្រៀនកូនយ៉ាងម៉េចទៅគាត់ក៏រៀនជាមួយកូនស្រីតែម្ដងពេលណាអសរមានបែបបត់ច្រើនគឺអត់យល់ប្រៀបដូចជាគូទី1គូទី2ទាំងនេះសុទ្ធតែមិនងាយចងចាំទេពិធីចងចាំដោយចំឡងតួអសរពិតជាយឺតណាស់ទីបំផុតគាត់ក៏បញ្ជូនកូនទៅរៀននៅថ្នាក់ប្រឹក្សាបង្ហាត់ណែនាំហើយខ្លួនគាត់ក៏ចំណាយពេល5 6ឆ្នាំទីបំផុតហាងក៏បើកលក់គាត់ក៏ចាប់លក់ពីម្ហូបកំណើតទៅម្ហូបទាំងនេះមានរសជាតិហឹរប្រៀបដូចជាមីកញ្ចប់គ្រឿងវាមានរសជាតិប្រៃពេលពួកគេទិញនៅខាងក្រៅមិនបានពួកគេក៏មកទិញនៅទីនេះគាត់ក្រៅពីលក់ម្ហូបនៅមានលក់សៀវភៅដែរគាត់មិនត្រឹមតែលក់សៀវភៅឥណ្ឌូនេស៊ីថែមទាំងជំរុញឲ្យមិត្តភ័ក្តិរៀនភាសាចិនថែមទាំងពង្រីកហាងនេះខ្លាយជាចែកចាយទៅក្រៅឲ្យផ្សព្វផ្សាយនៅឥណ្ឌូនេស៊ីគាត់មកតៃវ៉ាន់17ឆ្នាំហើយគាត់ចូលចិត្តតៃវ៉ាន់ហើយកាន់តែចូលចិត្តវប្បធម៌តៃវ៉ាន់មិត្តភ័ក្តិបានមកចាក់ឫសនៅតៃវ៉ាន់ឯអ្នកផ្ទះក៏ឧស្សាហ៍មកលេងតៃវ៉ាន់ដែរពីព្រោះគាត់គិតថាទីនេះទើបជាទីជំរករបស់គាត់